Point 7. ចំណុចទី7. Look at the pictures. ចូលក្រឡេកមើលរូបភាព. What should the students say? តើសិស្សគួរតែនិយាយអ្វី? What's this? តើនេះគឺជាអ្វី? It's a pen. វាគឺជាប៊ិចមួយ.What's this? តើនេះគឺជាអ្វី? It's a notebook. វាគឺជាសៀវភៅសរសេរមួយ. What are these? តើទាំងនេះគឺជាអ្វី? They're some pens. ពួកវាគឺជាប៊ិចខ្លះខ្លះ. What's this?តើនេះគឺជាអ្វី? It's a bag. វាគឺជាកាតាបមួយ. What are these? តើទាំងនេះគឺជាអ្វី? They're some bags. ពួកវាគឺជាកាតាបខ្លះខ្លះ. What's this? តើនេះគឺជាអ្វី? It's an egg.วิ่งคือจีสุดมวย